បើបងប្អូនមកលេងប្រាសាទនេះចង់ចូលដល់ប្រាសាទទាល់តែបងប្អូនជិះកង់ឬក៏ម៉ូតូជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះ Admin Style ជិះកង់ចម្ងាយ15គីឡូម៉ែត្រពីទីរួមខេត្តទៅទស្សនាប្រាសាទមួយកន្លែងដែលស្ងាត់ជ្រងំកណ្ដោយកណ្ដែងនៅកណ្ដាលព្រៃតែមិនថ្មីទេដោយសារតែផ្លូវខេត្តសៀមរាបឥឡូវស្រួលជិះហើយនៅឡើយតែផ្លូវជិតប្រាសាទបន្តិចតែប៉ុណ្ណោះបងប្អូនបើបងប្អូនមកលេងប្រាសាទនេះចង់ចូលដល់ប្រាសាទទាល់តែបងប្អូនជិះកង់ឬក៏ម៉ូតូបើជិះឡានត្រូវចតនៅលើផ្លូវកស៊ូហើយដើរចូលប្រហែលជា1គីឡូម៉ែត្រទើបដល់ប្រាសាទតូចនេះមានឈ្មោះថាព្រៃប្រាសាទឬក៏ប្រាសាទតាអួនបើអ្នកស្រុកនៅក្បែរប្រាសាទនេះវិញហៅថាគោកប្រាសាទបងប្អូនរៀបរាប់យូរហើយភ្លេចប្រាប់ប្រាសាទនេះគឺស្ថិតនៅភូមិនគរក្រៅសង្កាត់គោកចកក្រុងសៀមរាបបើយើងចេញដំណើរពីទីរួមខេត្តយើងត្រូវធ្វើដំណើរឆ្ពោះទៅផ្សារភូមិភាគរួចបត់ស្ដាំតាមផ្លូវក្រាលគ្រូក្រហមមុខផ្សារភូមិភាគហើយបន្តដំណើរប្រហែល6គីឡូម៉ែត្រទៀតទើបបត់ស្ដាំហើយបន្តដំណើរតាមផ្លូវដីប្រហែល1គីឡូម៉ែត្រទើបដល់គោលដៅបងប្អូនប្រាសាទតាអួនបែរមុខទៅទិសខាងកើតមានស្រះទឹកព័ទ្ធជុំវិញសពថ្ងៃគោកអស់ហើយប្រាសាទនេះមានកំពែងធ្វើពីថ្មបាយក្រៀមដែលបាក់រលំជិតអស់ហើយនៅតែទិសខាងលិចតែប៉ុណ្ណោះនៅទិសខាងកើតមានខ្លោងទ្វារធ្វើអំពីថ្មបាយក្រៀមនិងស៊ុមទ្វារធ្វើអំពីថ្មភក់ដែលបាក់រលំគ្របជិតលើផ្លូវយើងមិនអាចចេញចូលបានទេបងប្អូននៅខាងក្នុងកំពែងទិសខាងកើតឈៀងខាងត្បូងមានសំណង់តូចមួយបែរមុខទៅទិសខាងលិចដែលបាក់រលំស្ទើរដល់ដីបងប្អូនបើតាមការប៉ាន់ស្មានរបស់ខ្ញុំអាចជាបណ្ណាល័យនៅសម័យនោះព្រៃប្រាសាទនេះមានប្រាង្គតែមួយទេធ្វើអំពីថ្មភក់មានទ្វារចំហបែរមុខទៅទិសខាងកើតខាងក្នុងតួប៉មសពថ្ងៃយើងពុំឃើញមានអ្វីសេសសល់ឡើយគឺមានតែរូបបដិមាករតូចមួយអាចជារូបដែលគេយកមកតម្កល់ក្រោយតែប៉ុណ្ណោះតួប៉មមានទ្វារ3ទៀតដែលដូនតាយើងឆ្លាក់ជាទម្រង់ទ្វារបញ្ឆោតនៅលើស៊ុមទ្វារទិសខាងកើតមានសសរពេជ្រមួយគូជាសសរថ្មីបើនៅលើហោជាងគឺមានចម្លាក់នាគព័ទ្ធជុំវិញនិងចម្លាក់ផ្សេងទៀតដែលមើលទៅទំនងជាចម្លាក់រឿងរ៉ាវទេវកថារបស់ព្រះពុទ្ធជាដកបងប្អូនបើយើងពិនិត្យមើលទៅលើចម្លាក់កន្លែងខ្លះឆ្លាក់រួចហើយក៏ខូចខាតទៅវិញកន្លែងខ្លះទៀតឆ្លាក់មិនទាន់រួចរាល់ទេដោយមានតែស្នាមជាគំនុះព្រាងតែប៉ុណ្ណោះនៅជុំវិញតួប្រាសាទមានឆ្លាក់ជារូបបង្អួចបញ្ឆោតមានកូនក្រឡឹងបញ្ឈរពាក់កណ្ដាលនិងវាំងននពាក់កណ្ដាលអមទៅដោយចម្លាក់អប្សរាកំពុងតែឈរបង្អួតសម្រស់យ៉ាងសង្ហានៅខ្លោងទ្វារទិសខាងលិចក៏បាក់ទ្រុឌទ្រោមណាស់ដែរបងប្អូនបើតាមមគ្គុទ្ទេសក៍ទេសចរក្នុងតំបន់ខេត្តសៀមរាបនិងឯកសារមួយចំនួនដែលខ្ញុំធ្លាប់ជួបប្រាសាទតាអួននេះគឺជាមន្ទីរពេទ្យមួយក្នុងចំណោមមន្ទីរពេទ្យទាំង102ដែលមាននៅក្នុងរាជ្យរបស់ព្រះបាទជ័យវរ្ម័នទី7បានសាងឡើងនៅចុងសតវត្សទី12ប្រាសាទនេះកសាងតាមទម្រង់រចនាបថបាយ័នគឺដើម្បីឧទ្ទិសដល់ព្រះពុទ្ធសាសនាមហាយានអរគុណបងប្អូននិងប្រិយមិត្តទាំងអស់ដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ដោយសារតែប្រាសាទនេះតូចដូចនេះវីដេអូរបស់ខ្ញុំគឺខ្លីចំពោះអ្នកថ្មីកុំភ្លេចណាជួយ Subscribe ឲ្យ Channel Style ម្នាក់មួយផងជួយ Like ជួយ Share ខ្ញុំនឹងមានវីដេអូថ្មីបន្តទៀតអរគុណជម្រាបលា